តែឈួតចដើនោះមានបើមិនយកទៅវិញ
នោះហើយអញឆ្មានដាក់គេដាក់អន្ធោមកស្រួលបួលអាថ្លែនអាចដាក់ឲ្យគ្រូអង្គុយគ្រូអង្គុយឯងគ្រូឯងមានកំណត់ភាសាគ្រូអញ្ចឹងធ្វើម៉េចកុំភ្លេចគ្រូហើប្រើមួយម៉ាត់ពីកុំឲ្យតមាត់ប៉ប៉េះអានោះប៉ប៉េះវាអ្នកចាំយើងអាណាថ្លែនថ្លែនអូចាំម៉េចចំណេះវិជ្ជាហ្នឹងវាអ្នកចាំយើងអើអញ្ចឹងគ្រូអ្នកផ្ដាល់កំណើតឲ្យអើអញ្ចឹងឯងកុំភ្លេចគុណអញអត់ដែលផ្ដាល់កំណើតទេអញមិនដែលទៅខូចមួយម៉ែឯងទេតែគេហ៎តែគេអាយថាអញផ្ដាល់កំណើតមើលអញដែលដល់កំណើតទេម៉ែឪឯងផ្ដាល់កំណើតអញ្ចឹងគ្រូមិនមែនផ្ដាល់កំណើតទេអើវាគ្មានប្រយោជន៍ទេអាហ្នឹងអើគ្មានក៏ប្រយោជន៍អូអាថ្លៃនោះអាថ្លៃដល់ដល់ខ្ញុំអីអាចដឹងហ៎អត់ឡើយហើយមិនកើតពីម៉ែឯងអើអញកើតពីម៉ែអញអើអានេះក៏កើតម៉ែវាដែរអើកើតម៉ែអញអូអាថ្លៃកើតម៉ែវាដែរកើតម៉ែអើតែអត់កើតម៉ែខ្ញុំទាំងអស់ហ៎ហ៎ខ្ញុំមកបកកើតខ្លះអើមកអ្នកបកកើតអាបើភ្លើងអើខ្ញុំមកអ្នកបកកើតតែម៉ែអ្នកផ្ដោតកំណើតអើអើវ៉េអើយម៉ែអ្នកពោះពោះនេះយាយខុសអើឯងយាយខុសយាយខុសឯងក៏ខុសដែរអាណាអាខ្លែងអាខ្លែងខោដែរខោដែរឯងដឹងអីហងវាដឹងទេស្មាគ្មានម្ដាយស្មាគ្មានក្បាលឯងអីអើអាក្បាលពោះអាក្បាលពោះអូអាណាអាក្បាលពោះថ្លាអាខ្លែងអានេះភ្លឺភ្លឺជឿតែមកជុំពាត់កលើឯងអាខ្លែងអាណាបាទអាណាភ្លឺអានោះភ្លឺយ៉ែដឹងខោឯងអើយ៉ែដឹងខោឯងខោអាយភ្លើងជាងគេទៀតអើភ្លើងជាងគេហ្អែងហ្អែងហ្អែងហ្នឹងអើហ្អែងអាថ្លៃណាអាថ្លៃហ្នឹងអាថ្លៃអើពួកឯងមកនេះពួកឯងទៅស្ងៀមប្រគ្រោះគ្នាគ្រោះគ្នាធ្វើការងារអីបើមិនទៅគ្រោះគ្នាសហការគ្នាវាមិនគ្មានកំណើតទេបើធ្វើប្រគ្រោះគ្នាយ៉ាងណាឡើយចាំមានគ្រូមានសិស្សឲ្យពួកម៉ាក់បងអូចៃឯងមិនរងធ្វើពួកម៉ាក់មួយអញតាគ្រូគេមានគំនិតល្អណូហេគំនិតគេត្រូវមានយោបល់គេថាមេត្រូវមានទីប្រឹក្សាធ្វើឲ្យគេដើរនេះឯងហ្នឹងមកចេញគ្រូស្រាប់ខ្ញុំណើកុំឲ្យលើទៀតអីអរិស្រាប់ខ្ញុំខ្ញុំគឺហាក់ការគ្នាល្អគេធ្វើអីដែរអត់មានមេមានកោយណាមានគ្រូមានសិស្សអើធ្វើអត់មេឲ្យធ្វើមានកូនអត់អើកូនសិស្សហ្នឹងអញមេអើមេអើចឹងបើថាមេមិនស្ដាប់ស្ដាប់តែកូនអើចឹងអាកូនមានស្ដាប់តាមេអើកូនស្ដាប់អាណាមានកំណត់ដកវាចេញដកចេញអានោះអាណាក៏ដោយតែគ្រូបរៀនឲ្យវាមានគ្នាកំណត់ដកវាចេញអើវាគ្មានប្រមាណទេដកចេញហើយមេចេញមកពីណាចុះមេចេញមកពីណាចុះមេចេញមកពីពងអើបើមានពងមិនមានមេយ៉ាងលោកគ្រូឯងកំណើតចេញវាខ្ញុំឯងមិនអាចចេញវាហើយវិញគាត់គួរឯងខាងខ្ញុំគួរឯងមេចឹងមិនងំផងអាហ្នឹងគឺគូតែចាឡើយតែចាផងកាន់មកពីណាចាហើយចាំផងម៉េចតូចមកហៀងធំមកហៀងផងអាណាបាទផងអាណាតូចមកហៀងធំមកហៀងស្អីក៏ដោយវាមិនស្មើទេណាដូចថាស្អីក៏ដោយវាស្មើទេត្រូវមានធំមួយតូចមួយចឹងបន្តមនុស្សយើងមានធំមានតូចចឹងអីដូចគ្រូអញមេអើខ្ញុំពងអើម៉ែខ្ញុំតែរងៃពងចាអូយខលហូតអាឥឡូវមិនបាច់និយាយច្រើនណាថ្ងៃនេះ
យើងគ្រាន់ប្រាប់ឯងថាយើងមានឆ្នាំម្យ៉ាង40អើមានដល់3ជាបានជំងឺទូទៅ10000មុខ10000មុខបងប្អូនណាឈឺអីក៏ដោយឈឺអីខ្លះមកតាំងងាប់តាំងងាប់តែទៅមើលទទួលគ្នាទួយអីត្រួយតែមកកាជាមួយគាត់ណាអាមនុស្សពោះក៏ប៉ោងលោកកាប់បញ្ញាចង់ជួយរួចឯនោះអញប្រឹងរងឯងចង់ដាច់ចូលហប់ប៉ានាងឯងអត់ទ្រទ្រង់ទុកហេហៅនាងហៅនាងអាភិបបាក់កលហើយម៉ានាងអាចហៅមែនអេអូខ្លាំងដាក់ឯងមិនហ៊ានទៅដាក់ឯងមិនដៃសាមើខ្លាំងវាយមែនណាអូសាដាក់មកវាយមែនណាសាមកអូយឈឿនណាហើយកុំវាយគ្នាកូនម៉ែតែឡាណែឆ្លោះគ្នាយកក្រងក្រោះក្បាលអញណាតែមកស្មានេះកន្លែងហ្នឹងកន្លែងមើលឆ្លោះឬកន្លែងមកមើលគ្រូមានឈ្មោះគ្រូឲ្យខ្ញុំមកគ្រូទៅអីអើយេថាមកមកណែឈ្មោះច្រើនណាស់គាត់និយាយអីស្ដាប់វាផងវាចាស់ជាងគេនេះអេឯងកុំកុំមកចិត្តខ្ញុំជឿចាំមកមិនជឿក៏មកជឿលោកគ្រូជឿម៉ាច់មកជឿមកដល់ជឿមកទៅអីមកអត់ឲ្យលុយហ្នឹងជឿលោកគ្រូចែខ្ញុំមកហៅលោកគ្រូហ្នឹងធ្វើម៉េចឲ្យកូនខ្ញុំហ្នឹងមានឆ្នាំតែកុំឲ្យវាទាស់គ្នាហ៎មែនទេលោកគ្រូមានឆ្នាំហើយខ្ញុំហូបហើយលែងក្បាលអានោះម៉ែកូននេះគ្រូជួយមិនបានទេអាមានឆ្នាំឆ្លោះគ្នាហ្នឹងមានតែវិធីមួយយ៉ាងឯងក្បិតតាំងតោហើយលោកគ្រូពាក់អាហ្នឹងធ្វើអីលោកគ្រូបាទមិនពោះផលិតកុំអោនខ្លាំងពេកអញលិតទៅអស់លោកគ្រូមានទេមានអាឆ្នាំឲ្យប្តីប្រពន្ធត្រូវគ្នាហ៎តាំងមានតាំងពីការហើយមកឆ្លោះគ្នារហូតលោកគ្រូអើយខ្ញុំបបាក់ចិត្តបបាក់ឡើងលែងចង់ងាប់ហើយសុំឲ្យមកឆ្នាំអាថ្លែនអាជើងមកលោកគ្រូទៅយកអសត់ទឹកលោកគ្រូហូបទឹកបាត់ទាស់តែងគ្នាមែនទេលោកគ្រូហូបទៅបាត់ទាស់តែងហើយព្រោះហូបទៅងាប់ប្តីខ្ញុំចរិតមិនបានផងហ្នឹងហ៎លែងក្បាលវាចូលទៅយកអាណាគេទៀតយកអាណាកើតទៅយកតាខ្វែវតាខ្វែណានៅខាងឡាយហ៎ហើយស្គាល់ដល់តាខ្វែនោះហ៎ឥឡូវមិនអីទេណាពីអ្នកដៃពុននេះគ្រូជួយលោកគ្រូគ្រូមានឆ្នាំណាមកអាបាត់លោកគ្រូអញជួយអូនស្អីគេអាចចូលទៅធំនឹងអញចាំអញចាំគ្នាស៊ីងអស់គ្នាថាជើងអស់គ្នាបានស្មើសិតហើយរែកមកឲ្យទម្លាក់ចោលទៀតឯងទម្លាក់មករែកមកឲ្យនឹងឃើញទម្លាក់ចោលអមឲ្យម្នាក់ហ្នឹងយកដល់ធំមកជាងតូចមកជាងមិនហ្នឹងលោកគ្រូអូយើងឆ្នាំដាក់ទៅវាអញអស់សិតហើយគ្រូយកដល់គ្រូទៅយកឲ្យចំមិនហ្នឹងគ្រូឆ្នាំណាធ្វើអីធ្វើស្មើសិតគ្នាណាថាធ្នក់យកអស់ដល់ឯងណាហ្នឹងក៏ប្រើអញដែរឲ្យកូនសោះមកចឹងចំឃើញគេដល់ឲ្យស្មើសិតគ្នាមនុស្សគេត្រូវគោរពគ្នាជួយគ្នាទៅវិញទៅមកលោកគ្រូកែមែនណាអីលោកគ្រូច្រាស់ដល់ថ្ងៃហ្នឹងឯងឥឡូវមិនអីទេណាគ្រូជួយណាអសត់តបមិនឲ្យឆ្លោះគ្នាហើយតាយាយមិនឈឺអីអត់ខ្ញុំចេះតែដេកអត់លក់គ្រូអូដេកអត់លក់បាទយុម៉ានហើយមានឆ្នាំមានឆ្នាំណាស់លោកគ្រូអែដេកលក់ចឹងឯងលេងសើចទៅអាយុ67ហើយ67ហើយអូចាយចាយអីស្មោះក្មេងថៅអើយដេកមិនលក់មកពីយើងដេកអត់លក់ចាហើយឲ្យប្រពន្ធខ្ញុំអាការៈឯប្រាប់វាខ្ញុំវាចេះតែប្រាប់វាខ្ញុំវាចេះតែច
ឈឺឆ្អឹងឈឺឆ្អែងលោកគ្រូឲ្យតិចនោះវាចេះស្ដាប់អត់សូវបានវាយុម៉ានហើយ66អូ6គួរ6ទៅបួសទៅហ6ទៅបួសហ្មង6យើងទៅបួសសំសិលសំទៀនអីឲ្យម៉ៃខ្ញុំទៅបួសលោកគ្រូអត់ទេលោកគ្រូកាលកាលកាលខ្ញុំអាយុ5បួសម្ដងហើយណាបួសហើយអ្ហាចាអូ6ទៅបួសបួសយាយយាយគ្រូបួសទៅគុំគ្លោះបួសទៅវត្តអូយគ្រូយាយយាយថាដូចគ្នាមិនដូចគ្នាអាប្រពន្ធដីប្រពន្ធទាស់គ្នាគាត់ឆ្នាំហ្នឹងបាទអាដីអត់នោះឆ្នាំហ្នឹងឆ្នាំហ្នឹងអត់ដឹងអូយ៉ាងលាគ្រូតាតាកូនហូបបាត់មែនលោកគ្រូណាមកដឹងអាបាត់ទេលោកគ្រូអីគ្រូអ្ហាតាឆ្នាំគ្រូនឹងស័ក្តិសិទ្ធអូនមកមកផឹកទៅខ្ញុំនិយាយចឹងគ្រូនឹងផ្សំឆ្នាំមើលជាមើលជាមកមើលជាហើយចុះទៅនោមផ្អែមគ្រូជានៅតន់ជាទេមកអេក៏ដេញដាល់មែនអាក្បាលគុជអេអត់យកបាយជើងទៅឯងបាយជើងអញទេប្រងខ្លាចអញទៀតតាជ្រៀងទៀតហ្នឹងអើយយើងទាំងពីរអ្នកស្រុតដំណើរទៅគុំបងអងនៅណាយាយវិញអើយទាំងពីរអ្នកធ្វើដំណើរទៅគុំបងអងនៅណាយាយវិញឮថាផ្ទះគ្រូបកាណាស់រុងងារទៅគៀបយើងមកជួបនៅម្ដងដាច់ចោលហើយចាយីតាអើមកដល់ហើយអាយច្រៀងមកអាចាក់មួយអាយតិចមកអាយណាថាគ្រូនឹងល្បីអាអើពោះវិញអាយគួរតែមិនពោះទេបាទបៃសន្តិដ្ឋអូកូនយើងមកដែរហ្នឹងហើយកុំឲ្យម៉ែឲ្យមកធ្វើអីអញមកចាំខ្ញុំទិញឆ្នាំផ្ញើក៏បានដែរខំមកធ្វើអីចាស់ចាស់ហើយចាស់ប្រើកូនឯងវាយូរពេកណាស់ដើរមកខ្លួនឯងញីញ៉ាំអញវាចង់ដឹងល្បីថាល្បីថាលោកគ្រូហ្នឹងប៉កែណាស់ញីខានមកយូរលោកគ្រូអើយរៀបសួរអីហែងអោនឲ្យមើលរៀបថ្មីអូបើឡោះប៉ប៉ុណ្ណានេះគាត់ទៅប៉ាគ្នាដែរវាជួយថែមលោកគ្រូជៀបសួរអូជៀបសួរអើអីគ្រូឯងស្អីគេនឹងផ្នែកមិននៅណេះវិញហើយនេះមិននៅចុងមាត់នេះពេកមើលឃើញទាំងអស់អាណាក្បត់អាណាអីទេខ្ញុំមិនឲ្យមើលអាណាក្បត់ទេទេមិនទេកូនខ្ញុំកពីបងកូនខ្ញុំវាមិនមានហ្នឹងចុំជាពេកនេះគូដោះផ្កាអីអេកូនអាយទេនៅឈាមមើលកុំញ៉េញ៉ៃអឺចាប់ចាប់គ្រូកូនឯងមើលមុនអើតែមើលមុនហ៎ខ្ញុំចង់សួរលោកគ្រូតិចយល់មកថាលោកគ្រូនឹងប៉ាកែប៉ាកែប៉ាកែមានឆ្នាំទឹបហ៎អូមានណាស់នេះឲ្យស្រង់ជួយភ្នែកប្តីខ្ញុំតិចមកទៀងទៀងទៀងឡើងដឹងមិនទៅទៀងចឹងទៅនេះអត់ថាកូនប្រសាយើងមិនទៅចឹងនិយាយអស់គេអស់ក្បាលគ្រូពេលផ្សំដំណេកចេះទៀងខ្ញុំចេះទៀងក្បាលមកវិញតាណាទៀងទៀងកែវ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 និយាយតែមុនឲ្យចាំបាច់ធ្វើកាយកាអូនពុកខ្ញុំគ្រូអីដឹកថាយុហួរតើវាអញ្ចឹ
កូនកូនខ្ញុំគ្រូឯងកូនខ្ញុំឲ្យលោកគ្រូខឹងកូនយត់សំឋានខុសហើយលេបត្រូវឯងកូនអើយជួយគ្រូជួយបាទជួយណោឯងជួយបានមើលភ្នែកសលើពីកំឡើទេឯងអត់ទេទៅមកឡើយទៅមកឡើយទាញហ្មងបាត់កាហើយចាំគ្នាហ្មងបានមកទាញហ្មងជឹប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 ចឹងហ្មងនាងកំសើមើលចំពេកប្រយ័ត្នកូនក្រោយកាត់ភ្នែកគ្រូនឹងខ្ញុំមិនសើមើលទេខ្ញុំឲ្យតែខ្នងនឹងយោឆ្នាំទឹកអូបានហើយឯងឆ្នាំឆ្នាំទឹកមកគ្រូទូសាប់ទូសាប់ឆ្នាំទឹកហ្នឹងឆ្នាំទឹកអូហេតទៅភ្នែកធម្មតាភ្នែកមកកញ្ចប់ហ្នឹងដឹងអាជាហ្មងលោកគ្រូយោមកអឺហើយនាងកើតអីដែរខ្ញុំហ៎អើអត់កើតអីទេដូចធាក់ធើធាក់ធើមិនធំចេះតែដឹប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 ខុសមកខុសធំខុសប្តីហ៎មកខុសប្តីហ៎ទ្រូងអត់អីទេចាំទៅផ្ទះវិញចាំមើលឲ្យដាំទេមកនឹងហើយអាំងបានទៅផ្ទះវិញមួយប្តីឲ្យកូនខ្ញុំមកម្ដងទៀតគ្រូបើខ្លួនជាប់រវល់ឲ្យកូនសេះមើលឲ្យទៅចែកគ្នាមើលចុះចិត្តទេអាហ្នឹងហ៎ណែជួយបរិញ្ញកូនសេះខ្លះទៅឲ្យកូនសេះចេះសំឆ្នាំថ្លែងហើយតាជ័យនេះឈឺអីបានណាំឲ្យកូនអីបានហើយចេះខ្ញុំជាគ្រូកាលពីនៅក្មេងខ្ញុំកាប់ដំដៅចេកដាំដើមឈើអីមួយថ្ងៃ100ដំដៅអត់ហត់ទេដល់ឥឡូវមួយថ្ងៃ70ដំដៅអីធុងវិលមុខយុម៉ានហើយ79អឺសើចបេះដូងអូគ្រូឲ្យអរគុណណាស់គ្រូឆ្នាំឲ្យខ្ញុំទៅមុនណាទៅមុនគ្រូនេះឲ្យអរគុណអើគ្រូទៅឲ្យពុនខ្ញុំទៀតបងអូនណាបើចង់បានកូនស្អាតអីលែងវាចោលទៅយកហេកូនអាយអត់ទេអាប្រីយកហែងនឹងចាំជួយច្បាមើលនោះជួយច្បានេះហែងហែងចង់រស់ចង់ងាប់ដល់ឲ្យគេគ្រូមកទៀតជ័យខ្ញុំទៀតខ្ញុំតែមើលបានអាចិតចិតអាមើលទៅឆ្ងល់រឿងព្រិលព្រិលស្វាងស្វាងភ្នែកអាយុម៉ានមើលមិនច្បាស់ហើយបាទអាយុម៉ាន72អូខ្សោយប្រជ្រៃខ្សោយប្រជ្រៃមិនឯងជួយមើលតិចមើលលោកគ្រូអូភ្នែកនេះមិនត្រឹមកតុយខ្លែនទេឡើងដល់កតុយដៃលើសើអូឯងមានឆ្នាំគ្រូនេះលេបអូឆ្នាំនឹងអាយុបកែយ៉ាងបាទគ្រូយ៉ាងលុយចាំអាយខោខ្ញុំផ្ញើឲ្យណាចាំមួយកូនអូលីអើយទៅសានលោកគ្រូជឿទៅហើយជឿគូចាំសរុបមួយកូនខ្ញុំអូអើយចុំយាយនេះ72តែក៏ជឿរកចៃញ៉ាញ់ហើយលោកគ្រូអាចឆ្នាំបានក៏ចប់ហើយ70ឯងតតបានលុយម្រៀលទេអ្ហាអូនអាចប្រើសិនទៅគីឡូវាបាន40ទៅយើងសបតែសិនអើវាហៅប្រម៉ូសិនអូមកទៀតតណែអញជួយយាយនឹងវិធានជួយកាន់ស្រាក់មើលកំផងទៅចោលអញបើឈឺឆ្អឹងយាយនឹងវិធានជីហ្មងម៉េះអូយពុកឆ្អឹងបងបបាក់នៅផ្ទះទៅឯងជីអាម៉ូតតាមផ្លូវអស់ឯងជីទៀតអើយចំណាស់ណាស់ច្រកគៀវអាចំឯខ្វេអញបានជើងឯណាទេស្មាស្មាទោះចុះតែបើសរងជាប់ជាមួយអាកម្មកង់វិលខ្ញាល់ទៅមិនដោយពុកឆ្អឹងណាតាអញខ្លាចអីឯងខ្វេអញមានជើងឯណាទេយាយប្រុសអើយឯងទៅខ្វាយខ្វាយយ៉ាងម៉ោះហើយយាយអើយតាអើយទៅណាតាញ៉ាត់ធ្លាក់តាទៅណាមកវិវត្តចឹងអូហើយអីមិនគេមកទោះទាយតាមផ្លូវហ៎អត់ទេនេះពួកខ្ញុំខាងសៀកថាកម្មលក់ឆ្នាំហើយសៀកបាហីអានេះបាហីអាសៀកណាយលក់ឆ្នាំអានោះគ្រូហ៎នោះគ្រូហេអានោះម៉េចលោកគ្រូខ្ញុំលោកគ្រូខ្ញុំតាយាយអត់មានអាឲ្យមកស៊ីកែបកង់ឯណា
ដាក់អានជីមើលចោះមើលជីធាក់ទៅអញខ្លាចមានការអីគ្រូជួយចោះមកមើលយាយចោះមើលយាយចោះមើលអាអត់ទេតែធាក់ទៅអូនឲ្យជួយដាក់យាយចោះចោះចោះអូនយាយចោះយាយចោះមើលមើលយាយឈប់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 អញពុកឆ្អឹងមកលោកអូយលោកយាយចំណាស់ហ្នឹងនៅលើកជើងល្អទៀតហេពីក្មេងអូនកប់កប់កអូវាជាប់តែសៃមានអញឯងបានដឹងអញគួយយាយជួយជួយជួយអញគួយទៅណាបានហ្នឹងបានប្រមាណទេបានកថេកដល់ណាស់ហ្នឹងអូរាប់អស់ទេអានោះអូទីគួយយាយជួយជួយជួយគួយនេះយាយយាយយាយអាមិនអត់ឆ្អែតទេអីយាយជួយទប់តាក្បាលមកពោះហ្នឹងលើហ៎នេះបែកាមេរ៉ាទៅនោះជួយជួយអូយឈឺផោមកតាយាយអីគួយជួយយាយអូយដឹងច្រាស់ស្អីទេបាទអូយអត់លួយហ៎អីអីទោះទាយតាមផ្លូវយ៉ាងកាក់កបនេះណាទោះទាយតាមផ្លូវយ៉ាងកាក់កបនេះកបព្រោះឆ្នាំអសតនេះអសតទប់មាន2បកែបកែចាប្រោសសัตว์លោកប្រោសយូហ៎ប្រោសយូហើយសំខាន់ឆ្នាំខ្ញុំនឹងជំងឺ100មុខបាទគឺជាអាចប៉ុណ្ណឹងម្ដងលោកគ្រូឈឺអីប្រាប់គ្រូមកអូយខ្ញុំអត់អូលក្ខណៈពុកឆ្អឹងជង្គង់ទាំងពីរនឹងអស់ហលីងត្មងហើយបើខ្ញុំមកចេះឆ្ងល់ជាមួយលោកអាចារ្យនឹងវត្តហ្នឹងអត់ត្រូវគ្នាវាចេះអីមិនអូយកឆ្នាំផឹកហេឆ្នាំអីគ្រូអូខនអត់ត្រូវគ្នាក្នុងវត្តសោះតោះឆ្នាំផឹកទៀតមកពីណាត់យើងនឹងកលាស់អត់ដល់ចុះចឹងប្រាហ្នឹងណាត់ពោះផលិតហ្នឹងអាកលាស់ទៅគេនិយាយស្ដាប់មកបានហ្មងអូចេះខ្ញុំពុកឆ្អឹងផឹកអាហ្នឹងដែរពុកឆ្អឹងនេះអាហ្នឹងអូតាអត់ទៅហើយឆ្នាំហ្នឹងខុសគ្នាក៏ឆ្នាំតែមួយទេតែមួយទេតែតែមួយព្យាបាលច្រើនមុខហ៎10000មុខមកយាយតាតាលឿនតែវ៉ាយាយអតាសិនតែមកបកែមសំជួនសំសាយផងតាអូកំភៃជួយសំសាយតតគ្នាតានិយាយឡើងជួយសាយគ្នាផងណាអូឲ្យតែបកែតកំភៃតជួនជួនតាជួនតាជួនទៅអាណប់ទៅតាជិះស្រួលជុំហើយទៅពេលនឹងចាស់នឹងគូនធំណាមិញលោកគ្រូហាហើយឆ្នាំតាមួយមុខឲ្យគេលីបជំងឺអីក៏ត្រូវជំងឺអីក៏ត្រូវយ៉ាងហ្មងណាំជំងឺអីក៏ត្រូវខ្មោចប្រាប់អញអូអញ្ចឹងអាឆ្នាំគ្រូឯងលាយហ្នឹងខ្មោចប្រាប់យល់សមខ្មោចប្រាប់តែយើងអត់ទាន់បានសាក់ទេអញដឹងត្រូវជំងឺអត់តែខ្មោចអើគឺសាក់សិនហើយសាក់សិនអាឥឡូវលៀងលៀងដៃទៅអើលៀងឲ្យជាជំងឺអើអាតោះពួកឯងមានឈឺអីរបស់សាក់សិនណាតោះតែយើងលៀបសិនបានលក់ទៅបើយើងមានលទ្ធផលល្អគឺយើងល្អយើងលក់ដាច់ទៀតតោះសាក់ដូចគ្នាតែលៀងអត់បានសាក់ដែរមកមកអើអាយទៅអាគូហ្នឹងហើយអើយមិនយ៉ាងស្អីផឹកទៅមានណាមកស្ដាប់តែអូចាំមើលអាចចាំវាយគ្រូនឹងបាទខ្ញុំអត់សុខចិត្តទេមើលខ្ញុំមិនសុខចិត្តទេខ្ញុំមិនសុខចិត្តទេខ្ញុំមិនសុខចិត្តទេកាលលោកគ្រូអាយប្រឆាំងអាយទៅពោតោងដោយពីង
កាហាយណាឥឡូវបាក់ចាំនិយាយមកបាត់ជាឆ្នាំងាប់យកអីបាក់បងចំណាស់អាយុពោះធំទៀតមកទេបងឯងប្រហែលអញទៅចាំទៅហួហេតុមកខ្ញុំមកទៅជួបគ្រូអីគ្រូតាក់ស៊ីហ្នឹងណាឲ្យឆ្នាំមកនៅមកគ្រូតាអូយអូយមកពូដែរនេះអូយទៅឆ្នាំស្អីគេមកអើមកដែរណាក្រោចយាយតយនោះអឺអូនហើយអញលេងហ៊ានទៅវត្តអាពៅហើយខឹងកាន់កើតាឯងណាល្អហើយតាតាជាងឆ្នាំតាតាស៊ីហ្នឹងដែរទៅវត្តលោកវត្តថាឯងខូចជាមួយអាណាសួររហូតអាណាដឹងអរេដល់ដឹងដឹងគ្រូហ្នឹងដឹងដឹងគ្រូដឹងគ្រូនឹងចាប់ដាក់គុកដាក់គុកអរគ្រូណាលោកគ្រូដាក់គ្រូទាំងអស់នេះដឹងម៉ាងឆ្នាំអីផុតឆ្នាំទៅពោះឡង6ខែប្តីថាតើ7ខែជាងឆ្នាំគាត់ហ្នឹងជាពីអីក៏ត្រូវអីក៏ត្រូវឈឺអីក៏ត្រូវដល់ចុងក្រោយមកនេះទឹកបោកចុះល្អគ្រូហ្នឹងមកឥឡូវចាញ់មកគ្រូនឹងចាញ់មកមកនៅណាមកគ្រូហ្នឹងឯងឡង4ក្រុមហ្មងគ្រូណាចាញ់គ្រូដាក់ចាប់គុកគ្រូអូនមកចាំមើលគ្រូចាញ់មកសិនអីគេណាឯងចាញ់ចាញ់មកគុកអាអូនឯងមកនិយាយវាច្បាស់មើលអើយតាអើយខត់ហ្នឹងតាមកអើទៅគ្រូហ្នឹងហ្នឹងតាមកដល់សម្លាប់ចោលហ្មងអូអញអត់បានទេអញចាញ់ណាស់នេះអញលឿនស្ដាយជីវិតតាគុកអញអើគ្រូមកអីអូយមកគ្រូហ្នឹងតាគ្រូណាតាសោះយ៉ាងគ្រូលោកគ្រូចូលជួយអីមកអូឡើងនិយាយមកមើលមកគ្រូឯងនិយាយច្បាស់មើលអាមិនឡើយនេះជួយឈប់មើលកូនសោះវាណាអាមិនគ្រូមកទៅចឹងអស់ហើយនឹងហាចេះទេគ្រូឯងនិយាយមកឆ្នាំនឹងបើតាមខ្ញុំចូលព្រៃយកសពថាខ្មោចឲ្យហើយឯងមកចឹងបកឯណាស់តែមិនដឹងថាត្រូវរោគជំងឺអីទេអញឯងចេះលក់ឲ្យគេចឹងទៅចង់ដឹងខ្លួនឯងទៅជំងឺអីផឹកទៅពោះធំចឹងហ្មងអញគ្រូនឹងហោដែរគ្រូឯងហោដែរអាចារ្យឡៅហ្នឹងអញចំណាស់ហ្នឹងឯងពោះធំអញទៅកើតនៅណាទៅណាខ្ញុំដឹងទៅណាដែរឥឡូវចេះបងរួមគ្នាចាំងឲ្យកំខាំងគ្រូតោះខ្ញុំទៅមន្ទីរសុខភាពងោះគ្នាហ្នឹងហើយទៅខ្ញុំទៅតាតាអាហ្នឹងហ្មងណាអឺអាណាត្រូវកើតអាណាត្រូវវាអញហ្នឹងវាហើយអរគុណច្រើនអរគុណបាទសូមអរគុណដល់ក្រុម compliance CBS ដែលបានផ្តល់ជូនភាពសប្បាយរីករាយជូនអ្នកលោកអ្នកជាទីគោរពនិងជាទីមេត្រីកម្មវិធីកម្ពុជាតន្ត្រី KAP ក៏បានដល់